Alhamdulillahi Rabbil Alamin Wassalatu wassalamu ala ashrafil anbiya wal mursalin Nabiyyina Muhammadi wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba' Assalamualaikum warahmatullahi ta'ala wabarakatuh Alhamdulillah ngalan sawmanto pi merien kal bisa padamun da jeban rumlek ampi ទឹកកាមទឹកម៉ានីហើយនិងទឹកម៉ាស៊ីឬក៏ទឹកវ៉ាឌីដែលតកតងនឹងបញ្ហាមួយនៃយេសមួយមិនដែលយេសនៃការសម្អាតផ្សេងៗនោះគឺយើងបានរំលឹកគ្នាហើយក៏ប៉ុន្តែលិនមិនទាន់បានរំលឹកអំពីហាទេសរបស់រ៉ាស៊ូលុល្លោះសល្លាមដែលជាផោះតាងបង្ហាញថាតើប្រភេទទឹកកាមទាំងអស់នោះឬក៏ទឹកប្រភេទដែលចេញពីប្រដាប់ភេទរបស់មនុស្សប្រុសទាំងស្រីនោះគឺថាតើនប៊ីបានណែនាំយ៉ាងឲ្យធ្វើដល់ដូចដែលជាផោះតាងនោះណា ជាថ្ងៃនេះលន់សុំលើកយកនៅហាឌីសដែលជាសាច់រឿងរបស់សៃណាលីរ៉ាឌីយ៉ាឡោះអាន់យើងដឹងហើយថាសៃណាលីរ៉ាឌីយ៉ាឡោះអាន់ហូគឺជាខាលីហ្វាទី4ថ្នាក់ដឹកនាំទី4បន្ទាប់ពីនប៊ីមូហាម៉ាឌុនសុលឡាមទទួលមរណភាពទៅគឺមានអាបូបាកើរអ៊ូម៉ាររ៉ូស្មាននិងអាលីអញ្ចឹងសៃណាលីនេះគឺគាត់សាច់រឿងរបស់គាត់បាននិយាយថា គុនទូរ៉ាជូលានមាឌាមានតែរូបខ្ញុំនេះគឺជាបុគ្គលម្នាក់ដែលមានទឹកម៉ាឌីនឹងច្រើនជាងគេក៏ប្រាប់ចឹងហើយគាត់មិនមានការខ្មាស់អៀននេះទេព្រោះរឿងនេះជារឿងមួយដែលគាត់ចង់បង្ហាញប្រាប់ថាតើហូគុំវាយ៉ាងម៉េចដែលរ៉ាស៊ូលឡោះសល្លាមជាអ្នកដែលវ័យតម្លៃឲ្យ ហើយគាត់បានបន្តថាខ្ញុំមានការខ្មាស់អៀនដោយសារអីខ្មាស់អៀនអំពីរឿងថាត្រូវសួររ៉ាស៊ូលុល្លោះសល្លាមអំពីដំណើររឿងនេះដោយសារតែកូនស្រីរបស់គាត់ហ្នឹងគឺជាប្រពន្ធរបស់ខ្ញុំគឺហ្វាទីម៉ាបិនទីមូហាម៉ាឌិនសល្លាឡោះអាឡៃហិសាឡាមអញ្ចឹងយើងដឹងហើយថាសៃណាលីជាកូនប្រសាររបស់នប៊ីយើងផងហើយនឹងជាជាដូនមួយនប៊ីផងឃើញទេអញ្ចឹងមានន័យថា បើគិតជាមួយហ្វាទីម៉ាសៃណាលីជាមីជាដូនមួយនេះមីជាដូនមួយដោយសារគាត់ប្អូនប្អូនជាដូនមួយនៅពីយើងមូហាម៉ាឌុនសុលឡាមហើយគាត់បាននិយាយថាហ្វាអាម៉ារ៉ាតុលមីកដាដាបានអស្វាត់ខ្ញុំក៏បានប្រើមីកដាអ៊ីប្នុអស្វាត់នេះជាសាហាបត់ម្នាក់គាត់ថាគាត់ក៏ប្រើមីកដានឹងឲ្យទៅសួរនប៊ីសុលឡាមអំពីដំណើររឿងរបស់គាត់នេះដោយសារគាត់បើសិតសួរផ្ទាល់គាត់ថាគាត់ខ្មាស់ ហ្វាសាអាឡាហូពេលនោះមីកដាតក៏ធ្វើតាមការសំណូមពរដល់សៃណាលីក៏សួរនប៊ីសុលឡាហ៍អាឡៃហិសាឡាមហ្វកាឡាពេលនោះនប៊ីសុលឡាហ៍បានរំលឹកប្រាប់ថាយ៉ាកស៊ីលូហ្សាការ៉ាហូវ៉ាយ៉ាតវ៉ាដមានន័យថាឲ្យវាលាងប្រដាប់ភេទរបស់គាត់ទៅហើយឲ្យគាត់យកទឹកសម្ភារចឹងចំណុចនេះគឺចង់បង្ហាញប្រាប់យើងទាំងអស់គ្នាថាបុគ្គលដែលមានម៉ាឌីទឹកម៉ាឌីម៉ានេះ គឺគាត់មិនចាំបាច់មុជទឹកសម្អាតខ្លួនដោយមានយុណុកទេប៉ុន្តែកន្លែងណាដែលប្រឡាក់គឺត្រូវតែសម្អាតកន្លែងនោះសុំមយតវបបន្ទាប់មកគាត់យកទៅសម្បាយ៉ាងទៅគឺបានហើយចឹងនេះគឺជាផោះតាងសម្រាប់យើងទាំងអស់គ្នាដែលយកមកអនុវត្តដោយដែលយើងបានរំលឹកគ្នាកាលពីមេរៀនសប្តាហ៍មុនថាទឹកម៉ាឌីនេះឬក៏ទឹកម៉ាឌីនេះគឺវាមិនមែន ចាំបាច់ត្រូវមុជទឹកទេប៉ុន្តែវាជាប្រភេទនៃយេសដែលយើងចាំបាច់ត្រូវតែសម្អាតនេះដូចអាប៊ីបានណែនាំទៅលើអេសមីកដាតអ៊ីប្នុអស្វាត់អំពីសាច់រឿងរបស់សៃណាលីរ៉ាឌីយ៉ាឡោះអានហើយមួយទៀតសម្រាប់រីវ៉ាយ៉ាត់មូស្លីមឬក៏រីវ៉ាយ៉ាត់អ៊ីម៉ាមប៊ូខារីក៏អល់ហ្គាស៊ីលហ្សាការ៉ាហូវ៉ាយ៉ាតវ៉ាដស្រដៀងគ្នានឹងឯងមានន័យថាសូមឲ្យប្រើឲ្យអ្នកដែលមានម៉ាឌីហ្នឹងគឺគាត់លៀងសម្អ
ចឹងនេះគឺជាហេតុផលឬក៏ជាផុសតាងដែលបង្ហាញប្រាប់ថាអ្នកដែលមានម៉ាស៊ីគឺមិនចាំបាច់មុជទឹកសម្អាតខ្លួនពេញទេបានជាលិនញែកមេរៀននេះជា2 1ពេលវេលាមុនយើងបានរំលឹកគ្នាអំពីដំណើរហុគមរបស់វាហើយថ្ងៃនេះចង់បង្ហាញអំពីផុសតាងដោយសារអីដោយសារអំណះអំណាងសម្រាប់អ៊ីបាដាតនីមួយនីមួយគឺយើងត្រូវតែយកចេញពីបន្ទូលរបស់អល់ឡោះស៊ុបហានតាជាម្ចាស់ហើយនឹងប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌិនសុលឡាហ៍សាឡាមជាប្រសាសន៍របស់លោកក៏ជាផុសតាង
ជាទង្វើរបស់លោកក៏ជាផតាឬក៏ការប្រើរបស់នប៊ីសុលឡាមក៏ជាផតាដែរអញ្ចឹងចំណុចទាំងអស់នេះសូមតវ៉ាបងប្អូនយើងចងចាំទាំងអស់គ្នាថាបើសិនជាមានការលើកឡើងអំពីហុគមណាមួយយើងត្រូវបណ្ឌិតមើលថាតើចំណុចយោងរបស់គាត់ឬក៏អំណះអំណាងសម្រាប់ប៉ះហុគមហ្នឹងអ្វីជាចំណុចយោងប្រសិនបើវាជាបន្ទូលរបស់អល់ឡោះអល់ហាំឌុលឡាហ៍ឲ្យចំសេចក្តីរីករាយ ហើយប្រសិនបើវាជាប្រសាសរបស់នប៊ីយើងក៏ជាអំណះអំណាងរបស់យើងដែរអត់ពីកូរ៉ានអត់ពីហាឌីសនប៊ីយើងមើលទង្វើសាហាបរបស់នប៊ីធ្វើឲ្យយើងមើលថាតើលោកពួកគាត់នឹងធ្វើយ៉ាងម៉េចអញ្ចឹងប្រសិនបើគ្មាននៅក្នុងកូរ៉ានគ្មាននៅក្នុងសុនណាហរបស់នប៊ីយើងមកមើលទង្វើរបស់សាហាបនឹងឯងថាតើអ៊ីបាដាហ៍នឹងគឺពួកគាត់ធ្វើយ៉ាងម៉េចព្រោះនប៊ីយើងបានណែនាំថាអាឡៃគុំបិសុនណាទីវ៉ាសុនណាទិលខូលាហ្វារ៉ា
ហើយបន្ទាប់ពីខ្ញុំនេះគឺខុលហ្វៃរ៉ាស៊ីឌីននេះឯងហើយនប៊ីបានណែនាំយើងទាំងអស់គ្នាដោយដែលទួនទួនយើងធ្លាប់បានរំលឹកគ្នាហើយថាឲ្យខំនឹងថ្មីធៀមសុន្នះនេះគឺត្រូវខំនឹងថ្មីធៀមមិនជារឿងមួយស្រាលទេហើយបានជានប៊ីឲ្យខំថ្មីធៀមវាជាអាឡាម៉ាត់ជាសញ្ញាមួយបង្ហាញថាសុន្នះនេះលំបាកក្នុងការប្រកាន់ប្រសិនបើយើងមិនយកចិត្តទុកដាក់ទេ ហើយយើងក៏អាចយល់បានថាសុន្នះរបស់នប៊ីនេះគឺមានមូលដ្ឋានច្រើនណាស់ដែលរុកឈ្គីលដើម្បីឲ្យថាសុន្នះនេះវាទៅជារឿងមួយថាមិនពិតទៅវិញឥឡូវដូចជាតវ៉ាបានឃើញសពថ្ងៃនេះយើងឃើញជាក់ស្ដែងទង្វើប្រមាណដែលយើងបានធ្វើពីអតីតកាលមកហើយវាខុសហើយដល់ហើយយើងកែអានឹងវិញគឺលំបាកណាស់លំបាកមែនទែនអញ្ចឹងបានជានប៊ីណែនាំថារបស់អត់ពីសុន្នះរបស់គាត់ទៅគឺសុន្នះខលីហ្វានឹងឯងហើយបើអត់ពីសុន្នះខលីហ្វាទៅគឺបណ្ដាសា
sahabat Nabi sallallahu alaihi wasallam ផង ដែរ ចឹង ទាំង អស់ នេះ គឺ សត្វ តែ ជា ប្រការ មួយ ដែល តេតង ថា យើង ត្រូវ តែ មើល មូល ដ្ឋាន ឲ្យ ច្បាស់ បាន ជា លិន ចង់ រំលឹក កន្លែង នេះ នៅ ក្នុង ចម្ពោះ នេះ គឺ ដើម្បី អី ដើម្បី ថា មាន តវ៉ា ខ្លះ គាត់ សួរ ថា តើ ប្រភព មូល ដ្ឋាន សម្រាប់ យើង យក មក អនុវត្ត នៅ ក្នុង សាសនា អ៊ីស្លាម ជា មាន អី ជា មូល ដ្ឋាន ខ្លះ ដោយ សារ ធម្មតា យើង ឃើញ តែ ពេល បច្ចុប្បន្ន អ្នក នេះ ថា អញ្ចេះ ទៅ អ្នក នោះ ថា អញ្ចោះ ទៅ ចឹង ណា ចឹង អ្វី អ្វី ទាំង អស់ នេះ គឺ បុគ្គល ថា ជា ថា ចុះ យើង កុំ តាម បុគ្គល កុំ តាម លិន កុំ តាម ណា ណា ប៉ុន្តែ យើង មើល តើ តា មូល ដ្ឋាន ដែល គាត់ យក មក នេះ ជា បន្ទូល របស់ អល់ឡោះ ប្រសាសន៍ របស់ នប៊ី ឬ ក៏ អ្វី មួយ ជា ជា មូល ដ្ឋាន របស់ ឯង ចឹង ប្រសិន បើ យើង មាន មូល ដ្ឋាន របស់ ឯង អัลฮัมดุลillah យើង ត្រូវ ធ្វើ តា អ៊ីបាដាត នឹង ចឹង បាន ពេល ដែល យើង ចង់ ចេញ ពី ប្រធាន បទ របស់ យើង បន្តិច ថា ដូច ជា កាល ពី មុន យើង តាក់ទង នឹង មាសអាឡាស ដែល គេ លោក គ្នា ច្រើន ដែល យើង ធ្វើ ជា ប្រចាំ ពី មុន មក នោះ ដូច ជា រឿង មឡុត នេះ ផង រឿង តលាក់ បាលា ឃើញ ទេ ដល់ តែ យើង មក បណ្ឌិត ផ្ោះ តា នប៊ី អត់ ធ្វើ សោះ ប៉ុន្តែ ពី មុន មក យើង នាំ គ្នា ធ្វើ ដូច គ្នា អញ្ចឹង អ្វី ដែល មិន មាន ផ្ោះ តាំង ទេ យើង នាំ គ្នា បញ្ចេញ វា ម្ដង បន្តិច បន្តិច ឲ្យ បំបត្តិ វា ទៅ ពី ព្រោះ វា អត់ ត្រូវ បាន ច្បាប់ ប្រើ ឲ្យ តាម ធ្វើ អ៊ីបាដាត ណា មួយ ដល់ វា អត់ មាន ផ្ោះ តាំង អញ្ចឹង កាលណា បុគ្គល ណា ឲ្យ ធ្វើ ឥបាដត ដាក់ មួយ ដែល មាន ផ្ោះ តា មិន ដឹង បាន ណា ឲ្យ ប៉ះ ឡើ ទេ យើង គិត មើល មិន ដឹង ណា ឲ្យ ប៉ះ ឡើ ទេ ដូច គ្នា ដែរ តលាក់ បាលា ពី មុន ណា តលាក់ បាលា នេះ គឺ យើង នាំ គ្នា ធ្វើ ដូច គ្នា ក៏ ប៉ុន្តែ ក្រោយ មក យើង បណ្ឌិត ឃើញ ថា វា អត់ មាន ផ្ោះ តាំង ទេ ដែល តាក់ទង នឹង បញ្ហា របស់ នេះ ហើយ ឥបាដត ផ្សេង ផ្សេង ទៀត ក៏ ដូច គ្នា ដែរ អញ្ចឹង លន់ ព្យាយាម និយាយ រំលឹក អំពី ហេតុ របស់ នប៊ី ក៏ ដូច ជា បន្ទូល របស់ អល់ឡោះ នេះ ដើម្បី ចំណុច នីមួយ នីមួយ វា មាន អំណាច អំណា លន់ ជឿ ជាក់ ថា ហុគម ទាំង អស់ នេះ មិនមែន យើង មិន ដឹង ទេ ប៉ុន្តែ ពេល ខ្លះ យើង មិន ដឹង ថា ស្អី ជា អំណាច អំណា ដើម្បី ថា បង្ហាញ ថា ទឹក ម៉ានី អត់ នយេស ទេ ទឹក ម៉ាស៊ី ជា នយេស វា អត់ មាន អី ជា ផ្ោះ តាំង អញ្ចឹង ណា តែ យើង ឃើញ នេះ ជា លក្ខណៈ ជាក់ ស្ដែង